ឆ្លងកាត់កម្ពុជាជាលើកដំបូង ពីនរង្វាន់បាល់ទាត់ពិភពលោករបស់សហព័ន្ធកីឡាបាល់ទាត់ពិភពលោក FIFA បានធ្វើដំណើរមកដល់ព្រះរាជាណាចក្រកម្ពុជាកាលពីវេលាម៉ោង ពិធីទទួលពានរង្វាន់ដ៏មានសក្តានុពលនោះត្រូវបានប្រព្រឹត្តធ្វើឡើងជាផ្លូវការនៅវិមានសន្តិភាពទីស្តីការនាយករដ្ឋមន្ត្រីក្រោមវត្តមានដ៏ខ្ពង់ខ្ពស់សម្តេចអគ្គមហាសេនាបតីឌីជូហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា ឯកឧត្តមបណ្ឌិតថងខុនប្រធានគណៈកម្មាធិការជាតិអូឡ িম্প ិកកម្ពុជាមានប្រសាសន៍ថាគណៈកម្មាធិការជាតិអូឡ িম্প ិកកម្ពុជាក្រសួងអប់រំយុវជននិងកីឡានិងសហព័ន្ធកីឡាបាល់ទាត់កម្ពុជាបានសហការរៀបចំដំណើរទេសចរពេលរង្វាន់បាល់ទាត់ពិភពលោកជាមួយសហព័ន្ធបាល់ទាត់ពិភពលោក FIFA និងក្រុមហ៊ុន Coca-Cola ដើម្បីធានាឲ្យដំណើរការព្រឹត្តិការណ៍ដង្ហែក្បួនពេលរង្វាន់នេះប្រព្រឹត្តទៅដោយសុវត្ថិភាពក្នុងនាមជាម្ចា
ពានរង្វាន់ត្រូវបានដឹកជញ្ជូនតាមរយៈយន្តហោះឯកជនពិសេស Private Jet មកដល់ព្រលានយន្តហោះអន្តរជាតិភ្នំពេញនាថ្ងៃទី15វិលីម៉ោង 9:00 សូនាទីរួចបានដង្ហែត្រង់មកវិមានសន្តិភាពនិងបន្តទៅពហុកីឡដ្ឋានជាតិមរតកដីជោដើម្បីឲ្យមហាជនបានទស្សនាថតរូបទុកជាអនុស្សាវរីយ៍ហើយនឹងចាក់ចេញពីកម្ពុជានាថ្ងៃទី17ខែមិថុនាឆ្នាំ2022អែដាមបានគូបញ្ជាក់ថាពានរង្វាន់បាល់ទាត់ពិភពលោកគឺជាមិត្តរួមនៃមនុស្សជាតិជាង3.2ពា
lại mình ai cả thay bán xong rạp mình ủng chiếc đại nợ bình này xa bọn bà tốt bị phục lục phí phá miền kỳ đi dụng đỏ đông ở đám đại bàn xong đại đi chung như rồi mình thấy an ninh nhạc tự tu xoá cúm nâng lước biên đại phụ tốt đang bị bằng 2 pika gồm trớ nâng ca chỗ rung ọp ổ sở tơ rồi bỏ Campuchia đó ca bảo cút kỳ lạc bà tốt bị phục lục nơi tì cồng đầu há bảo tế cả ta nông khai với chữ ca khám mục này. My respect to Samdang Techo, Prime Minister of the Kingdom of Cambodia. Lưu Christian Karember, mà chắc bình đồng vốn bà tốt bị phục lục năm 1947, nông cồm chùm rửa chiếc bà tốt bà răng, nâng chiếc bếp cả chôn bì xe, rồi bỏ xa bọn bà tốt bị phục lục phí phá. Mì bà xa xâm đại nâng đầy mô tình nạp hiệp. Đại bà tế Campuchia bàn bà rộng vị thí từ tu phiên bà tốt đô miên xa cả đàn bộ ní, nông phiếp à thật à thông mập hột. Lúc bây giờ chôn bì xe, rồi bỏ phí phá bọn tổ thả bì đồng vốn bị phục lục ní. Bất chí bì xe nát xâm rạp rục nhóm bọn tổ bì bà tế bà răng bàn chân nhạc bìn bì phục lục ní nơi chân nam mùi bọn bà bò rạc xa phạm bấy nơi tì cổ rộng Paris đại dương bàn chạy đồng vốn chứ mùi bà chí chôn bà răng đại bằng 2 pi ca rụp rụng khí rồi bỏ dương. Bất nát bốn chân nam môn hì tiết cổ rộng bà răng bàn chân nhạc bìn chân nam mà đoàn tiết hồi khi nhóm biến các đầy sân khâm thả nâng ai đánh đám bàn chì chùm nèo bì đồng vôn bì phục lúc lưu tì bấy nơi bế đai bà răng tư bà cút nơi bà tê cả tá nơi chung chân nam đi. Khả nạng ca bà cút bà tốt bì phục lúc chết mộc đó vì bất chì miên ra xâm khăn ná tiền nơi khăn nông bà tê Campuchia nâng tiền nơi chung vinh bì phục lúc đang bì chì ca chung chạm hào chì bì xế xâm rạp nạng cồm trô khăn nông ca khơi nông rộng bà bà phù kế lước biên bì phục lúc nơi thằng ngày tì đập rạm bấy khai thân nông chân nam đi. Xâm rạp rục nhóm bật nạc bí đồng vốn bị phục lúc có đồ chìa ca bà cụt bà tốt cư đâm nàng áo sẽ kết đầy sở lãnh, nâng sẽ kết đầy rỉ
đại chơi chậm nè, cơ đồ chìa ca rút rùm khỉa, nông ca can piên nông vôn bị phục lục đời chất nam mươi bộn bà bộ đời cao sắp ra bấy, cư bất chìa sốt bần khai chìa ca bất xâm ra bà rút nhóm, đại chìa bê vì liên mùi, đại khá nhóm trông chăm ở mùi chì vứt, hào khá nhóm bất chìa sân khâm thà. Nè ai nâng tụ bàn nơi bót vì sao đỏ trá, nâng piên nông vôn bị phục lục ní, hào nâng bóng cao bàn nơi ca trông chăm chi nì ron xâm ra khlu nè. ថ្លែងក្នុងព្រឹត្តិការណ៍ដំណើរទេសចរពីរង្វាន់បាល់ទាត់ពិភពលោកឆ្លងកាត់ព្រះរាជាណាចក្រកម្ពុជាសម្តេចតេជោយុរមន្ត្រីមានប្រសាសន៍ថាសម្តេចពុទ្ធិមានមោទនភាពនិងសេចក្តីរីករាយយ៉ាងក្រៃលែងដោយបានមកទទួលស្វាគមន៍និងលើកពានរង្វាន់បាល់ទាត់ពិភពលោក FIFA World Cup Tour ជាលើកដំបូងក្នុងប្រវត្តិសាស្ត្រសម្រាប់ព្រះរាជាណាចក្រកម្ពុជា ជាមួយនឹងសន្តរកថាក្នុងព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រនោះសម្តេចតេជោយុរមន្ត្រីបានផ្ដួចផ្ដើមឲ្យបណ្ដាមេដឹកនាំនៃប្រទេសអាស៊ានទាំងអស់ចូលរួមដេញថ្លៃក្នុងការទទួលធ្វើជាម្ចាស់ផ្ទះនៃការប្រកួតកីឡាបាល់ទាត់ពិភពលោក World Cup ឆ្នាំ 2034 ឬ ឆ្នាំ 2038 ដើម្បីបំពេញបន្ថែមគុណតម្លៃនៃកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចវប្បធម៌អប់រំនិងកីឡាក្នុងសហគមន៍អាស៊ានឲ្យកាន់តែរឹងមាំនិងទាញយកផលចំណេញខាងផ្នែកសេដ្ឋកិច្ច សម្តេចតេជោយុរមន្ត្រីមានប្រសាសន៍លើកឡើងយ៉ាងដូចនេះថាបន្តិចទៀតចំណឹងធ្វើជាបញ្ជូនទៅតាមរយៈលោកការាបឺនៅអាយរបស់ខ្ញុំដែលបានទទួលពីអគ្គនាយក FIFA ក្នុងពេលចុះហត្ថលេខារវាងអាស៊ាននិងFIFA នៅទីក្រុងបាងកកឆ្នាំ2019កន្លងទៅអាស៊ានពិតជាមានបំណង ដើម្បីនឹងរួមគ្នាដេញថ្លៃធ្វើជាម្ចាស់ផ្ទះហើយខ្ញុំនឹងជំរុញនៅគំនិតពួចប្រាំនេះអំបញ្ញមិញលោកក្រាំបឺបានលើកអំពីព្រឹត្តិការណ៍មួយពាន់ប្រាំរយកៅសិបបីខ្ញុំពិតជាចាប់អារម្មណ៍ហើយពេលនោះខ្ញុំខ្លាចទៅជាអ្នកដែលវាយតម្លៃត្រឹមត្រូវបំផុតអំពីជោគជ័យរបស់បារាំងនៅពេលនោះដែលប្រកួតចុងក្រោយ គឺជាមួយនៅប្រេស៊ីលដែលនៅទីនេះមានមនុស្សមួយចំនួនចាប់យកប្រេស៊ីលក៏ប៉ុន្តែខ្ញុំគឺជាចាប់យកបារាំងសូមអបអរសាទរសាច់ថ្មីបន្ទាប់មកសម្តេចតេជោយុរមន្ត្រីលោកគ្រីស្ទៀនការ៉េមបឺតំណាងបេសកជនពិសេសរបស់សហព័ន្ធបាល់ទាត់ពិភពលោក FIFA បានអញ្ជើញប្រកាសជូនជាកិត្តិយសនៅពានបាល់ទាត់ពិភពលោកនិងអាវអនុស្សាវរីយ៍របស់សម្តេចតេជោគឺដូចជារូបថតស្ដីពីសកម្មភាពកីឡារបស់សម្តេចតេជោយុរមន្ត្រីជូនដល់បេសកជនពិសេសរបស់សហព័ន្ធបាល់ទាត់ពិភពលោកដើម្បីទុកជាអនុស្សាវរីយ៍របស់សហព័ន្ធបាល់ទាត់ពិភពលោក FIFA ប្រជាជនកម្ពុជាពិតជាមានមោទនភាពជាមួយនឹងការមកដល់នៅពានបាល់ទាត់ដ៏មានសក្តានុពលក្នុងប្រវត្តិសាស្ត្រជាលើកដំបូងបំផុតសម្រាប់ព្រះរាជាណាចក្រកម្ពុជាក្រោមមុលុបសន្តិភាពមរតកសម្តេចតេជោហ៊ុនសែនពានបាល់ទាត់ពិភពលោកនឹងយកដាក់តាំងបង្ហាញនៅវិមានបាល់ទាត់មរតកតេជោដើម្បីបង្ហាញជូនប្រជាជនកម្ពុជាបានទស្សនាថតរូបមុននឹងធ្វើដំណើរចាក់ចេញពីប្រទេសកម្ពុជា Thank you.